ក្រុមកុងវ៉ាម៉ាតណាក្រុមទី6ដែរចំនួន20ម៉ឺនរៀលហើយក្រុមទី9ដែរចាជ័យណាំអាតាក្រុមទី9ដែរ6ម៉ឺនរៀលហើយក្នុងនោះក្រុមទី9ក៏បានពួតគួងសង្ហានប្រសង់ចំនួន65,000រៀលផងដែរបាទសូមអរគុណសូមអនុមោទនាហើយក៏សូមបញ្ចប់ឈ្មោះចូលស្ដារប្រាស់ព្រមច័ន្ទទីនព្រមដល់កូនចៅគាត់នៅភូមិតាច់រស់ចំនួន20,000រៀលសូមអនុមោទនាដល់បុគ្គលដែលបានធ្វើនៅក្នុងថ្ងៃចូលឆ្នាំនេះសូមទេណាថាផ្នែកឲ្យទៅអញ្ចឹងទៅទីជាតិទីឆ្ងាយសូមជួយតែសុខសម្បាន ធ្វើស្រួលស្អាតស្អាត វឿនយ៉ានិងវងលេចំនួន10000រៀលស្ដារប្រាស់ លិនហេ ពេជ្រប្រាប់នៅវងលេចំនួន10000រៀល លិន បាទសូមអស់ហើយសូមចេញចុះអត់ទេណាអរគុណណាស់ ទៅតង់មាន ឥឡូវកូនមួយប្រុសស្រីយាយតាទាំងអស់ដែលលោកពិសាបាយហើយបាទលោករៀបចំដាក់បាស្គលមកទេបាទបងប្អូនបងប្អូនកូនចៅបើជុំគ្នា។